អន្តរជាតិទីក្រុងមេត្រីទីប្រឹក្សាសន្តិសុខជាតិអាមេរិកបានប្រមាណពីហានិភ័យនៃសង្គ្រាមរវាងអ៊ីស្រាអែលនិងក្រុមហាម៉ាស់ដែលអាចនឹងរារដើទៅជាសង្គ្រាមទ្រង់ទ្រាយធំក្នុងដំបន់មជ្ឈមបូព៌ាទាំងមូលនេះគឺយើងទៅតាមការជជែកផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃច័ន្ទទី16ខែតុលាឆ្នាំ2023 ប្រសាសន្តិសុខជាតិអាមេរិកលោកច ෙක් សូលីវ៉ាន់បានប្រមាណថាសង្គ្រាមរវាងអ៊ីស្រាអែលនិងក្រុមហាម៉ាអាចនឹងរារដល់ទៅជាសង្គ្រាមទ្រង់ទ្រៃធំមួយនៅទូទាំងតំបន់មជ្ឈមបូព៌ាដោយបារម្ភថាក្រុមហេសប៊ុលាលីបង់ដែលមានអ៊ីរ៉ង់ជាក្នុងបង្អែកអាចនឹងបើកការវាយប្រហារទៅលើភាគខាងជើងអ៊ីស្រាអែលឬអាចមានការចូលរួមពីអ៊ីរ៉ង់នេះគឺតាមការចេញផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃច័ន្ទទី16ខែតុលាឆ្នាំ2023លោកច ෙක් សូលីវ៉ាន់ធ្វើការកាត់សំគាល់បែបនេះ នៅក្នុងការសនភាជាមួយនឹងទូរទស្សន៍អាមេរិក CBS ចេញផ្សាយកាលពីថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅមកនៅទីក្រុងវ៉ាស៊ីនតោនលោក Sullivan បានគូបញ្ជាក់ថាវាពិតជាមានហានិភ័យនៃការផ្ទុះទៅការរិះរេរដាស់ទៅជាសង្គ្រាមទ្រង់ទ្រាយធំនោះគឺការបើកសមរភូមិសង្គ្រាមលើកទី2នៅភ ieck ខែកជើងអ៊ីស្រាអែលឬអាចមានការចូលរួមពីអ៊ីរ៉ង់ទីប្រឹក្សាសន្តិសុខជាតិអាមេរិករូបនេះបានបន្តថាសហរដ្ឋអាមេរិកក៏កំពុងពិចារណាផងដែរពីចំនួនយោធាសម្រាប់អ៊ីស្រាអែលនិងអ៊ុយក្រែនដោយលោក លោកបៃដិនមានកម្រងបង្ការអ្នកវិភិសាស្ត្រស្ដីពីកិច្ចចាប់ថាវិការចំនួននេះជាមួយនឹងសភាទាំងពីររបស់សហរដ្ឋអាមេរិកក៏បញ្ជាក់ផងដែរថាបើតាមលោក Sullivan សហរដ្ឋអាមេរិកមិនមែនកំពុងលោកដាយចូលក្នុងផ្នែកយោធារបស់អ៊ីស្រាអែលនោះទេបាទទោះបីជាមន្តីបញ្ចកោនបានបង្ការនៅការដាក់ពង្រាយនិវៀចំបាំងនិងយន្តហោះចំបាំងទៅកាន់ដបិនមជ្ឈមបុភៈក៏ដោយ ບໍລິສັດ Mekongland បង់ປະຈຳខែຈັບ2400ដុល្លារឡើងទៅບໍລິສັດ Mekongland ផ្ດຳជីវិតລິດລຽນនិងໂຊກໄຊនៅទីນີ້